សួស្តីបងប្អូនបងប្អូនជួបមួយខ្ញុំទៀតហើយគឺសៃលីប្លុកអឺថ្ងៃហ្នឹងគឺយើងមកធ្វើការអឺគឺហូបគ្រឿងសមុទ្រគ្រឿងសមុទ្រអឺគឺខ្ញុំទិញមកពីស្ថាឥឡូវខ្ញុំគឺឆ្អិនហើយហើយទឹកដៃក៏កង់អឺខ្ញុំធ្វើដោយខ្លួនឯងហើយទឹកដៃខ្ញុំគឺនៅល្អដែរគឺនៅឆ្ងាញ់ហើយចាំមើលបងប្អូនអ្នកនេះឥឡូវយើងមកមើលខ្ញុំហូបតិចទៅកឡូលើទឹកមាត់អីទៅហើយឥឡូវអឺឥឡូវខ្ញុំធ្វើការអឺចាប់ពកៀននេះខ្ញុំចាំហើយវាហើយសួស្តីអ្នកមកគ្នាថ្ងៃនេះយើងមកធ្វើការស៊ីគ្រឿងសមុទ្រមកគ្នាហើយគ្រឿងសមុទ្រនេះគឺខ្ញុំទៅទិញខ្លួនឯងទិញខ្លួនឯងហើយខ្ញុំធ្វើខ្លួនឯងទឹកដៃក៏កង់ក៏ដែរក៏ខ្ញុំធ្វើខ្លួនឯងដែរអញ្ចឹងទឹកដៃធ្វើក៏ទឹកដៃក៏កង់ខ្ញុំហ្នឹងគឺនៅល្អដែរគឺនៅឆ្ងាញ់ហើយថ្ងៃនេះចង់ធ្វើការស៊ីគ្រឿងសមុទ្រស៊ីគ្រឿងសមុទ្រស៊ីនេះអូខេមកអីនេះមកនេះខ្ញុំអឺគឺខ្ញុំមកសរឡើងវាស្ងួតឡើងវាទូយកមកហើយបើអូខេនេះវិញអឺគឺខ្ញុំសោះអឺសោះវាឲ្យឆ្អិនមកគឺខ្ញុំអឺអត់ចង់ឲ្យវាឆៅទេព្រោះអីខ្ញុំຕົកយូរបើខ្ញុំចង់ញ៉ាំឆៅរៀងឆៅឆៅហ្នឹងគឺខ្ញុំសោះឲ្យព្រៀងគឺខ្ញុំហូបហ្មងហ្នឹងហូបក្តៅក្តៅគឺឆ្ងាញ់ហ្នឹងសោះសោះតែឥឡូវខ្ញុំទុកយូរចឹងខ្ញុំអាចជាបើទុករៀងឆៅហ្នឹងខ្ញុំយកមកហូបវាអាចនឹងរៀងឆ្អាតអីចឹងតែឥឡូវខ្ញុំធ្វើការសោះវាឲ្យឆ្អិនណាហើយឥឡូវចាំចាំមើលថាបងប្អូនហ្នឹងអឺអ្នកខ្ញុំទិញពីបូសាហ្មងបងអូនឥឡូវចាំមើលខ្ញុំហូបឆ្ងាញ់ឆ្ងាញ់ចាំមើលមកគ្នាលើធ្វើការចាំមកផ្លែទី1យើងហូបហូបមកយើងធ្វើការហូបមកចាំឲ្យបងអូនងាប់គ្នាមួយចិត្តមិនដឹងថាទៅណាI
ហើយនេះខ្ញុំគឺខ្ញុំញ៉ាំនៅក្នុងបន្ទប់ខ្ញុំគេហ្មងហើយយកតែខ្ញុំខ្ចីថតវីដេអូនៅកន្លែងតែបាយហ្នឹងអញ្ចឹងមិនថតក្នុងបន្ទប់ហ្មងតែវាស្រួលវាស្ងាត់ល្អហើយវីដេអូរបស់ខ្ញុំគឺខ្ញុំនឹងព្យាយាមធ្វើឲ្យល្អដោយសារឥឡូវខ្ញុំចាប់ផ្ដើមវីដេអូដំបូងអញ្ចឹងគឺមានការផ្សាយទៅថតនឹងវារៀនបាក់មើលតិចអញ្ចឹងសូមទោសបងប្អូនដល់ខ្ញុំញ៉ាំអត់ទេវាយើងច្រើនដែរវិញរបស់ what was you what